ជាសួស្តីបងប្អូនទស្សនិកជនទាំងអស់គ្នាបាទរីករាយជាមួយនឹងលោកខេមដែលយើងបានបាត់មុខគាត់មួយរយៈបាទដោយសារតែបាត់ចម្រៀងគាត់មិនសូវបាទមានការចេញច្រើននោះទេនៅក្នុងផលិតកម្មថោនផងដែរបាទអញ្ចឹងនៅថ្មីៗនេះលោកខេមអសរមិញនេះគាត់បានបង្ហោះនៅលើបណ្ដាញសង្គមបាទ Facebook ដែលធ្វើឲ្យគ្រប់គ្នាគឺបាទស្រឡាញ់ជាមួយនឹងសារមួយនេះខ្លាំងមែនទែនដែលគាត់បានដាក់ថាខ្ញុំឡើងមកដល់ទីខ្ពស់នឹកឃើញពេលដែលខ្ញុំមកដល់ភ្នំពេញដំបូងគុំថាទីខ្ពស់លើអគារនេះសូមបីតែមុខផ្ទះគេនឹងក៏មិនបាននៅក្បែរផងមនុស្សគេមិនឲ្យមើងងាយគ្នាទេបាទអញ្ចឹងនេះគឺជាសារមួយដល់មានន័យសម្រាប់បងប្អូនខ្លះក៏គាត់យល់ន័យនេះហើយអ្នកខ្លះក៏គាត់មិនទាន់បានយល់ន័យដែរហើយគាត់បានជាលោកខេមដាក់អញ្ចឹងដោយសារតែពេលដែលគាត់បានចាក់ចេញពីស្រុកកំណើតមកដល់ភ្នំពេញដើម្បីរកការងារធ្វើគឺខោមខោអើមអាងអញ្ចឹងមកដល់កន្លែងបាទមុខផ្ទះរបស់គេអ្នកខ្លះក៏ដេញអ្នកខ្លះក៏មិនចូលចិត្តបាទអញ្ចឹងនេះគឺជាបាទអត្តន័យរបស់លោកខេមដែរគាត់បានមកដល់ទីនេះដោយសារតែគាត់បាទជីវិតតស៊ូរបស់លោកខេមតាំងពីបាត់ដៃទៅទេរហូតមកដល់បាទមានផ្ទះមានឡានជិះមកដល់សប្ដាហ៍ថ្ងៃបាទអញ្ចឹងយើងរីករាយទស្សនាសំណាក់បងប្អូនភ្នំពេញតារាចម្រៀងសម្លេងស្អកប្រចាំផលិតកម្មថោនលោកខេមទទួលបានទម្រាំបានមានឈ្មោះបោះសម្លេងត្រូវបានទទួលស្គាល់ពីមហាជនទូទាំងប្រទេសគឺមិនមែនជារឿងមួយងាយស្រួលនោះឡើយព្រោះថាលោកត្រូវតស៊ូពុះពាររហូតលោកមកមានថ្ងៃនេះយ៉ាងណាមិញនាពេលថ្មីៗនេះផ្អែកទៅលើ Facebook របស់លោកខេមបានបង្ហោះសារមួយឃ្លាដោយរំលឹកបាទអំពីអតីតកាលដល់ជួចជុតបាទជួចចត់របស់លោកខាខ្ញុំឡើងមកដល់ទីខ្ពស់នឹកឃើញពេលដែលខ្ញុំមកដល់ភ្នំពេញដំបូងគុំថាទីខ្ពស់លើអាគារនោះសូមបីតែមកផ្ទះគេនឹងក៏មិនបាននៅក្បែរផងមនុស្សគេមិនឲ្យមើងងាយគ្នាទេដូច្នេះទាំងនេះគឺបញ្ជាក់ឲ្យឃើញថាទម្រាំលោកអាចមានថ្ងៃនេះលោកត្រូវជំរះបាទឧបសគ្គជាច្រើនទោះភាពក្រីក្រទាំងមានមនុស្សចាំមើងងាយមិនឲ្យតម្លៃសុំបីតែមុខផ្ទះគេក៏គេមិនចង់ឲ្យឈោកបែរទៀតផងបើចឹងដោយសារតែរូបភាពមួយសិលឹកដែលបង្កប់អត្ថន័យជ្រៅបំផុតដែលធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកខេមគឺក្នុងវាសៀហើយតម្លៃជាច្រើនគឺលើកទឹកចិត្តចំពោះបាទការតស៊ូរបស់លោកខេមខ្លាំងមែនទែនបើចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរបាទចឹងនេះគឺជាជីវិតបាទត្រូវតែតស៊ូសម្រាប់ឈានទៅដល់បាក់គោដៅសម្រាប់បំណងរបស់មនុស្សម្នាក់ម្នាក់បាទអញ្ចឹងមនុស្សគេមិនឲ្យមើងងាយមនុស្សនោះទេបាទសម្រាប់អ្នកខ្លះគឺគាត់មិនមានមិនក្រមិនអីទេតែយើងមិនត្រូវមើងងាយគាត់ទេយើងមិនអាចវាស់តម្លៃអនាគតរបស់មនុស្សម្នាក់ម្នាក់បានទេសំខាន់លើបុគ្គលតើគាត់អាចធ្វើបានដែរឬទេអាចជំរះបាក់ឧបសគ្គនៅខាងមុខមិនរារាំងបាទមិនរញរាដែរទេបាទសុំទោសបាទអញ្ចឹងសូមមេត្តាខន្តីអភិទោសផងដែរបាទអញ្ចឹងចូលរួម Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីថ្មីអំពីលោកខេមបាទជាតារាចម្រៀងក្នុងប្រតិកម្មផងដែរសូមអរគុណសូមជម្រាប